ចឹងមិនថាច្បាប់ស្រូបទាញទ្រឹស្ដីអ្នកណាក៏ចេះដែរសំខាន់មានលទ្ធផលអត់មានលទ្ធផលក្នុងជីវិតអត់ច្បាប់ស្រូបទាញវាស់គ្នាលើលទ្ធផលអីគេជីវិតយើងគឺចម្រើនទៅមុខចាមិនមែនថារៀនយូរយូរទៅកាន់តែវេទនាទៅអានឹងមានន័យថាម៉េចយើងអនុវត្តអត់បានកុំបន្ទោសច្បាប់ស្រូបទាញបន្ទោសខ្លួនឯងយើងធ្វើអត់បានអីសោះព្រោះវាមិនមែនវាស់លើអាទ្រឹស្ដីដែលយើងទៅអានមកឯណាដូចអ្នកទាំងអស់គ្នាចូលខុសដូចអ្នកទាំងអស់គ្នាទៅរៀនមួយ Tony Robbins ស្អីឯណាសិក្ខាសាលាសិតតាដើររើរងើកភ្លើងចាសួរថាដើររើរងើកភ្លើងអស់លុយរាប់ពាន់រាប់ម៉ឺនហើយត្រឡប់មកវិញអ្នកខ្លះបដូរជីវិតមានអ្នកមិនបដូរក៏មានអស់លុយរាប់ដល់រាប់ម៉ឺនទេបងអីមានណាបើហោះទៅរៀនដល់អាមេរិកមាន100,000ដុល្លារចាបើហោះត្រូវត្រឹមសិង្ហបុរីត្រឹម1000ជាងចាការច្បាប់ស្រូបទាញឬស្អីក៏ដោយกระดาษសដល់ហើយកូនបើសិនជាយើងមិនបានអនុវត្តទេក៏គ្មានអ្នកណាមកជួយយើងបានដែរគ្មានអ្នកណាគេមកអង្គុយបញ្ចុកយើងទេស្មាតោបញ្ចុកហើយយើងមិនលេបក៏នៅទាល់អង្គនឹងដែរក៏វាអត់ធ្លាក់ដល់កាពះបានឆ្អែតកាពះដែរជាអនថាស្អីក៏ដោយវាស្ថិតនៅលើខ្លួនយើងទាំងអស់ថាតើយើងរើសធ្វើបែបណាហើយច្បាប់ស្រូបទាញអត់មានដូចថា OK រូបមន្តគេទ្រឹស្ដីគេមកប៉ុណ្ណឹងមនុស្សម្នាក់ម្នាក់យកអនុវត្តមិនមែនត្រឹមតែប៉ុណ្្នឹងទេវាបែកមេគៀងមិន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 តាមរៀងរៀងខ្លួនទៀតចាគឺវាទលំទលាយចាវាទលំទលាយវាទលំទលាយខ្លាំងហើយច្បាប់ស្រូបទាញបើសិនជាអនុវត្តត្រឹមតែ key ដែលទ្រឹស្ដីឲ្យមកហ្នឹងដូចអីគេ ask receive ស្អីស្អីហ្នឹងតែប៉ុណ្្នឹងឃើញផលអត់ឃើញយឺតខ្លាំងអ្នកខ្លះទាំងឲ្យប៉ុណ្្នឹងធ្វើមិនបានផងហើយសួរថាបើអនុវត្តច្បាប់ស្រូបទាញបើអ្នកមិនធ្លាប់អឺស្រូបបានស្រូបបានទេ OK អនុវត្តបែបតាមសភៅហ្នឹងគឺលក្ខណៈថាធ្លាប់គោលដៅ10ឆ្នាំធ្លាក់មកសល់8ឆ្នាំឬ7ឆ្នាំឬ5ឆ្នាំតែបើអ្នកធ្លាប់រៀនមួយនាងខ្ញុំហើយគោលដៅធ្លាប់បែបដាក់ពីមុនដាក់5ឆ្នាំមិនទាន់បានដាក់តែមួយខែបាន2ខែបានទៅអនុវត្តបែបធម្មតាលេងបានហើយអានេះរឿងពិតព្រោះយើងមានតិចនិចពិសេសច្បាប់ស្រូបទាញឲ្យបានបរិញ្ញាឲ្យរំទេអានេះគឺ key បន្ថែមខ្លួនឯងចាច្បាប់ស្រូបទាញឲ្យបានបរិញ្ញាឲ្យយើងរំទេតែឲ្យយើងរីករាយតែយើងត្រូវបំបុក energy សួរថា key រំមកពីណាអា key រំមកពីគ្រូបាអាចារ្យដែរអើយើងឲ្យ credit គ្រូអឺតែយើងធ្វើបានខ្ញុំប្រាប់រាល់ថ្ងៃនេះកូនតួនីតិព្រលឹមឡើងគឺងើបមកត្រូវរំច្បាប់ស្រូបទាញដែលខ្ញុំអនុវត្តរាល់ថ្ងៃគឺបើកភ្នែកមកត្រូវរំយប់ឡើងត្រូវសមាធិអានេះគឺជាគេហៅថារបស់ដែលខ្វះមិនបានដូចងូតទឹកនិងដោះធ្មេញអានេះបន្ថែមតិចចុះអានេះគឺជា key ដែលមិនអាចខ្វះបានដូចងូតទឹកដោះធ្មេញញ៉ាំបាយងើបមកត្រូវរំមុនគេងត្រូវសូត្រធម៌សមាធិរបស់ខ្វះមិនបានសម្រាប់អ្នករៀនច្បាប់ស្រូបទាញពីរហ្នឹង។